រថយន្តកាមេរីបុកម៉ូតូ MSX រងរបួសធ្ងន់ម្នាក់បញ្ជូនទៅសង្គ្រោះនៅឯមន្ទីរពេទ្យយុវជនម្នាក់បានរងរបួសធ្ងន់គ្រាកំពុងជិះម៉ូតូត្រូវបានរថយន្តមួយគ្រឿងបើកមកបុកពេញទំហឹងកាលពីវេលារសៀលថ្ងៃទី15ខែកក្កដាម្សិលមិញនៅចំណុចមុខទេប្រណមក្បែរសាលាខណ្ឌឫស្សីកែវស្ថិតតាមបណ្ដោយផ្លូវជាតិលេខ5ក្រុង4ភូមិបឹងឈូកសង្កាត់គីឡូម៉ែត្រលេខ6ខណ្ឌឫស្សីកែវសមត្ថកិច្ចថាជនរងគ្រោះមានឈ្មោះស្មានសាលីភេទប្រុសអាយុ23ឆ្នាំមានទីលំនៅក្នុងក្រុង6ភូមិកសង្កាត់ច្រាំងចម្រេះ2ខណ្ឌឫស្សីកែវបើតាមប្រភពក្បែរកន្លែងកាត់ហេតុបានរៀបរាប់ថាមុនពេលកាត់ហេតុគេឃើញយុវជនរងគ្រោះជិះម៉ូតូមួយគ្រឿងម៉ាក MSX ពណ៌សពាក់អត់ស្លាកលេខចាស់ទិសដៅពីត្បូងទៅជើងខណៈដល់ចំណុចកាត់ហេតុក៏មានរថយន្តមួយគ្រឿងម៉ាកកាមេរីពណ៌សស្លាកលេខកំពង់ចាម 2A3129 បើកមុខគៀពីក្រោយឲ្យដួលបោកក្បាលទៅនឹងថ្នល់សន្លប់បាត់ស្មារតីបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យភ្លាមៗក្រៅពីកាត់ហេតុទាំងម៉ូតូនិងរថយន្តត្រូវបានសម្បត្តិកិច្ចជំនាញយកទៅរសាទុកនៅការិយាល័យចរាចរណ៍ជើងគោករាជធានីភ្នំពេញដើម្បីរងចាំការដោះស្រាយគ្នានៅពេលក្រោយ។